ចាស់ទស្សនិកជនជាទីមេត្រីដោយដែលទស្សនិកជនបានដឹងហើយថាមហាសិទ្ធិនៅលើពិភពលោកភាគច្រើនគឺបានបង្កើតនៅមូលនិធិផ្ទាល់ខ្លួនដើម្បីប្រើប្រាស់ទៅលើគោលដៅផ្សេងៗគ្នានៅក្នុងនោះលោកវាឃ្លីនតុនព្រមជាមួយនឹងអតីតភារយាក៏មានមូលនិធិផ្ទាល់ខ្លួនផងដែរដោយមូលនិធិនេះគឺមានឈ្មោះថា Bill and Melinda Gates Foundation ដោយនេះថាតើមូលនិធិនេះទទួលបានរូបិយវត្ថុប៉ុន្មានហើយមកទៅពេលបច្ចុប្បន្ននេះដូច្នេះដើម្បីជួបកាន់តែច្បាស់នៅពេលនេះសូមទស្សនិកជនទស្សនាសេចក្តីរាយការណ៍បន្តដោយតទៅកំពូលមហាសិទ្ធិលំដាប់ពិភពលោកភាគច្រើនបានបង្កើតនូវមូលនិធិផ្ទាល់ខ្លួនដើម្បីបរិច្ចាគប្រាក់ក្នុងគោលដៅផ្សេងៗជាក់ស្ដែងលោក Bill Gates និងអតីតភរិយាគឺលោកស្រី Melinda French Gates បានបង្កើតមូលនិធិរួមគ្នាមួយដែលមានឈ្មោះថា Bill and Melinda Gates Foundation មូលនិធិមួយនេះត្រូវបានបង្កើតឡើងកាលពីឆ្នាំ2000ក្នុងគោលដៅចម្បងបង្កើនការថែទាំសុខភាពនិងកាត់បន្ថយភាពក្រីក្រខ្លាំងនៅទូទាំងពិភពលោកព្រមទាំងជំរុញដល់វិស័យបច្ចេកវិទ្យានិងអប់រំក្រោមជំនួយផ្ទាល់ពីលោក Bill Gates និងភរិយាព្រមទាំងពីសំណាក់កំពូលមហាសិទ្ធិ Warren Buffett គិតមកដល់ពេលនេះមូលនិធិ Bill and Melinda Gates Foundation មានអាយុកាល 22 ឆ្នាំខណៈដែលកាលពីពេលថ្មីៗនេះលោក Bill Gates ទើបតែបរិច្ចាគទឹកប្រាក់ចំនួន 20,000 ដុល្លារអាមេរិកបន្ថែមទៀតតាមមូលនិធិ Bill and Melinda Gates Foundation គិតមកដល់ពេលនេះមានហិរញ្ញវត្ថុសរុបជាទឹកប្រាក់ចំនួនប៉ុន្មានហើយយោងតាមសេចក្តីប្រកាសរបស់ Bill and Melinda Gates Foundation បានឲ្យដឹងថាគិតត្រឹមថ្ងៃទី 31 ខែធ្នូឆ្នាំ 2020 គឺមានហិរញ្ញវត្ថុសរុបជាទឹកប្រាក់ចំនួន 50,000 ដុល្លារដូច្នេះបូកបន្ថែមចំនួន 20,000 ដុល្លារដែលលោក Bill Gates ទើបតែបរិច្ចាគទៀតគឺមានចំនួនសរុប 70,000 ដុល្លារទាំងនេះគឺជាតួលេខនៃហិរញ្ញវត្ថុដែលទទួលបានពីការបរិច្ចាគប៉ុន្តែចំពោះតួលេខនៃការចំណាយវិញយើងមិនទាន់រកបាននោះទេគូបញ្ជាក់ផងដែរថាលោក Bill Gates បានថ្លែងក្នុងព្រឹត្តិការណ៍2022 Forbes 400 Philanthropy Summit របស់ទស្សនាវដ្តី Forbes កាលពីពេលថ្មីៗនេះថាលោកនឹងដំណើរការមូលនិធិ Bill and Melinda Gates Foundation នៅក្នុងរយៈ ពេល 25 ឆ្នាំទៅមុខបន្ថែមទៀតប៉ុន្តែមិនបានបញ្ជាក់ថាក្រោយពីរយៈពេល 25 ឆ្នាំនោះកន្លងផុតទៅមូលនិធិមួយនេះនឹងត្រូវបិទឬមួយក៏យ៉ាងណានោះទេ